សេចក្តីជូនដំណឹងស្តីពីកាតព្វកិច្ចអនុវត្តរបបស្វ័យប្រកាសអធិការកិច្ចការងារតាមប្រព័ន្ធស្វ័យប្រវត្តិកម្មក្នុងខែមិថុនាឆ្នាំ2026យោងច្បាប់ស្តីពីការងារនិងប្រកាសលេខ358/21 កប/ប្រកអធកចុះថ្ងៃទី30ខែធ្នូឆ្នាំ2021ស្តីពីការដាក់ឲ្យដំណើរការរបបស្វ័យប្រកាសអធិការកិច្ចការងារនិងការធ្វើអធិការកិច្ចការងារតាមប្រព័ន្ធស្វ័យប្រវត្តិកម្មក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមជម្រាបជូនម្ចាស់ឬនាយកសហគ្រាសក្រុមហ៊ុនរោងចក្រដែលស្ថិតនៅក្នុងដែនអនុវត្តនៃច្បាប់ស្តីពីការងារឲ្យបានជ្រាបថាលោកស្រីមានកាតព្វកិច្ចធ្វើស្វ័យប្រកាសអធិការកិច្ចការងារក្នុងប្រព័ន្ធស្វ័យប្រវត្តិកម្មចំនួន2លើកក្នុងមួយឆ្នាំគឺលើកទី1នៅក្នុងខែមិថុនានិងលើកទី2នៅក្នុងខែធ្នូនៃឆ្នាំនីមួយៗតាមរយៈគេហទំព័រ icms.mlvt.gov.kh ក្នុងករណីរបបគំហើញដោយប្រព័ន្ធស្វ័យអធិការកិច្ចការងារបង្ហាញចំណុចមិនត្រឹមត្រូវម្ចាស់ឬនាយកក្រុមហ៊ុនរោងចក្រត្រូវធ្វើការកែតម្រូវអនុវត្តរបស់ខ្លួនឲ្យបានត្រឹមត្រូវក្នុងរយៈពេល30ថ្ងៃប្រសិនបើមិនកែតម្រូវចំណុចល្មើសណាមួយអធិការការងារនឹងចាត់វិធានការតាមផ្លូវច្បាប់ក្នុងករណីខកខានឬមិនបានអនុវត្តកាតព្វកិច្ចធ្វើស្វ័យប្រកាសអធិការកិច្ចការងារតាមការកំណត់ខាងលើម្ចាស់ឬនាយកសហគ្រាសក្រុមហ៊ុនរោងចក្រសម័យត្រូវទទួលរងការផាកពិន័យនិងចំណាត់ការពីអធិការការងារស្របតាមច្បាប់ជាធរមានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសង្ឃឹមយ៉ាងមុតមាំថាម្ចាស់ឬនាយកសហគ្រាសក្រុមហ៊ុនរោងចក្រទាំងអស់អនុវត្តបានត្រឹមត្រូវតាមសេចក្តីជូនដំណឹងនេះប្រកបដោយប្រសិទ្ធភាពថ្ងៃសុក្រ13កើតខែចេសឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រាជធានីភ្នំពេញថ្ងៃទី29ខែឧសភាឆ្នាំ2026រដ្ឋមន្ត្រីហេងសួរ